bạn sư sĩ bạn bố đọc lý này cứ chia bỏ ọp nơi chốt mô tơ bạn mô tơ Makita và phép bà thơ mô đọc bì vô trong buôn mùi bỏ ọp đi quên đàn đông bạn cứ nghe lấy cốt bạn CLX228x1 con mùi bạn chẳng trong đăng thang này khẳng nông nâng miền mô tơ ấy khá miền rung riêng nhàng bách bạn chẳng nhóm thơ ca bạc bọp lại mong bạn ទៀតបាទនៅនេះគឺមានលេខកូដបាទរបស់ម៉ូទ័រ HP333D បាទមួយបាទជាមួយនឹងថ្មបាទម៉ាំពាក់កន្លះពីរកូនបាទហើយជាមួយនឹងម៉ូទ័របាទ TD110D បាទមួយដែរបាទតែថាមានថ្មពីរម៉ូទ័រពីរតែម៉ូទ័រទីមួយជាប្រភេទម៉ូទ័របាញ់ទីនេះបាទទីពីរនេះគឺជាប្រភេទម៉ូទ័របាទបាទដែលមាន 3 មុខងារបាទអូខេបន្ទាប់ពីនឹងមកទួតបាទគឺយើងឃើញមានមកជាមួយនឹងឆ្នាំងសាក់មួយបាទជាប្រភេទឆ្នាំងសាក់12ហ្នឹងម៉ូដែល DC110D បាទអញ្ចឹងមួយឈុតនេះគឺស្អីមែនតើបាទមានម៉ូទ័រ2ថ្ម2ឆ្នាំងសាក់1ហើយប្រអប់នេះគឺបាទម៉ូទ័ររូបរាងវាស្រួលយួរទៅទីតាំងការងារបាទរបស់បងប្អូនអ្នកនេះហើយមានបាទថតខាងក្រោមបាទនេះថតខាងក្រោម សម្រាប់ដាក់វីដាក់ឯកសារអីមួយចំនួនបាទទាំងឡាយនឹងទៀតបាទអូខេអញ្ចឹងបាទឃើញថាអូអាឈើស្រ័យបាទមានចំមកជាមួយនឹងក្បាលបាញ់វីចំនួន2ទៀតបាទអញ្ចឹងពីសេតមែនតើបាទអូខេបាទអញ្ចឹងចំពោះឈុតតាមដងខ្ញុំសូមសរុបភាសាទៀតបាទគឺមានម៉ូទ័របាញ់វីមួយបាទម៉ូទ័រស្វាន1ហើយមានថ្មម៉ាំពាក់កន្លះរបស់12V ហ្នឹងគឺបាទ ពីកូនមានឆ្នាំងសាប្រភេទម៉ូដែល DC110D នេះមួយដែរបាទអញ្ចឹងចំពោះវីដេអូនេះខ្ញុំសូមអរគុណសូមជម្រាបលា